មហាសង្ក្រាន្តឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562គ្រិស្តសករាជ2018នឹងចូលមកដល់នៅថ្ងៃសៅរ៍14រោចខែចែកដែលត្រូវនឹងថ្ងៃទី14ខែមេសាឆ្នាំ2018វេលាម៉ោង 9:12 នាទីព្រឹកកាលណាថ្ងៃសង្ក្រាន្តត្រូវនឹងថ្ងៃសៅរ៍ទេពធីតាដែលនឹងយាងចុះមកបន្តវេនរក្សាមនុស្សលោកក្នុងឆ្នាំនេះគឺព្រះនាងមហោថរៈទេវីបុត្រីទី7នៃកបិលមហាព្រហ្មត្រង់អំពរពខៀវមានផ្កាត្រគាតសៀតនៅព្រះកាសោយសាច់ត្រីដែលជាសត្វព្រៃពពួកឆ្លូសតែតូចជាងសត្វឆ្លូសជាភសាហាព្រះហស្តស្ដាំកាន់កងចក្រព្រះហស្តឆ្វេងកាន់ត្រីសូគង់លើមយូរាឬស្ដេចកងោកជាពីហនៈថ្ងៃចូលឆ្នាំទី1គឺថ្ងៃវិរៈមហាសង្ក្រាន្តត្រូវនឹងថ្ងៃសៅរ៍14រោចខែចែកត្រូវនឹងថ្ងៃ14ខែមេសាគ្រិស្តសករាជ2018វេលាម៉ោង 9:12 នាទីព្រឹកជាថ្ងៃចូលឆ្នាំចសម្រិទ្ធស័កថ្ងៃទី2គឺថ្ងៃវិរៈវណ្ណបត្តិត្រូវនឹងថ្ងៃអាទិត្យ1កើតខែពិសាខត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2018ថ្ងៃទី3គឺថ្ងៃវិរៈឡើងស័កត្រូវនឹងថ្ងៃច័ន្ទ2កើតខែពិសាខត្រូវនឹងថ្ងៃទី15ខែមេសាគ្រិស្តសករាជ2018វេលាម៉ោង 12:59 នាទីនិង24វិនាទីគម្រប់ជាសង្ក្រាន្ត3ថ្ងៃចំពោះរណ្ដាប់ទទួលទេវតាតាមទំនៀមពីបុរាណរៀងមកគឺត្រូវរៀបរៀងទេវតាក្រៅសម្ពុតសនៅខាងមុខផ្ទះសម្រាប់តាំងគ្រឿងពលិកាផ្សេងៗសម្រាប់ប្រជារាស្ត្រធម្មតាគួររៀបចំត្រឹមបាយសី5ថ្នាក់ចុះមកឬរៀបត្រឹមគ្រឿងសក្ការៈបូជាដែលមានទៀន5ធូប5ស្លាធម៌កូនចេកមួយគូក៏សមល្មមដែរចំពោះផ្លែឈើគួររៀបឲ្យបានត្រឹម3ឬ5មុខក៏ជាការប្រសើរឬរៀបទៅតាមធនធានរបស់ខ្លួននៅគ្រប់ដងវាយទាំងអស់ត្រូវដាក់ផ្កាម្លិះភួងពីលើគ្រប់ដងវាយនៅលើជើងពៀននិងលើបាយសីត្រូវដោតទៀនឲ្យដុតបំភ្លឺនៅវេលាម៉ោងទេវតាចុះមកត្រូវជួបជុំគ្រួសារដើម្បីថ្វាយបង្គំព្រះនមស្ការព្រះរតនត្រ័យសមាទានសិលហើយតាំងចិត្តឲ្យបានស្អាតវិសុទ្ធជ្រះស្រឡះនៅមន្ទិលទាំងពួងតម្កល់ចិត្តរំពឹងទៅលើព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកលុះចប់ពិធីទទួលទេវតានៅក្នុងឱកាសសង្ក្រាន្តទាំង3ថ្ងៃប្រជាពលរដ្ឋប្រុសស្រីទាំងឡាយត្រូវខំលះបង់ចិត្តអាក្រក់អន្តរដ្ឋ័យជាប់ដោយគំនុំគំគួនព្យាបាទឆ្នាំនេះដែលកើតមានក្នុងឆ្នាំចាស់ឲ្យជ្រះស្រឡះតាំងចិត្តប្រព្រឹត្តល្អប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខានិងបញ្ញាធ្វើបុណ្យសន្ទានតាមប្រពៃណីរក្សាសីល5ឲ្យបានជាប់ជានិច្ចនោះទេវតានឹងឲ្យពរសពសាធុការឲ្យលោកអ្នកមានសេរីសុស្ដីសុភមង្គលវិបុលសុខគ្រប់ប្រការតាំងពីឆ្នាំថ្មីនេះតរៀងទៅ។